ួស្តីយើងខ្ញុំជាក្រុមស្ម័គ្រចិត្តនៃបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN សូមជម្រាបសួរលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់នៅគ្រប់ទិសទីពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកខ្ញុំនៅសារ៉ឹមអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទទី14ខែសីហាគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃ7រោចខែស្រាបឆ្នាំរកានុប្បស័កពុទ្ធសករាជ2561យើងទទួលស្គាល់សិទ្ធិតែមិនមែនជាសិទ្ធិអាណាធិបតេយ្យទេគឺជាសិទ្ធិនៃនីតិរដ្ឋត្រូវយល់គ្នាឲ្យច្បាស់លើរឿងនេះសង្ឃឹមថាមិត្តភ័ក្តិបរទេសយល់ឲ្យច្បាស់អំពីរឿងនេះស្វែងយល់អំពីទស្សនៈសំខាន់របស់ជនល្បីឈ្មោះនៅជុំវិញពិភពលោកក្រោមកណ្ដាប់ដៃដែករបស់ហ៊ុនសែនគណបកប្រជាជនកម្ពុជាក្នុងការក្តោបក្តាប់ស្រុកខ្មែរតាំងពីឆ្នាំ1979មកឃើញថាប្រជាពលរដ្ឋខ្មែរភាគច្រើននៅទូទាំងប្រទេសរស់នៅដោយមានការភ័យខ្លាចក្នុងការបញ្ចេញមតិឬទស្សនៈដែលប្រឆាំងនឹងរដ្ឋាភិបាលប្រឆាំងនឹងយួនប្រទេសវៀតណាមពិសេសតាំងពីដើមខែកក្កដាឆ្នាំ2016មកនៅថ្ងៃទី10បន្ទាប់ពីអ្នកវិភាគឯករាជ្យលោកបណ្ឌិតកែមលីរងការបាញ់សម្លាប់នៅក្រុងភ្នំពេញឃើញថាមានខ្មែរអ្នកជាតិនិយម3រូបហើយរួមមានលោកសំរងស៊ីលោកកឹមសុខនិងអ្នកតំណាងរាស្ត្រមួយរូបទៀតនៃគណៈបក្សសង្គ្រោះជាតិដែលហ៊ានបញ្ចេញមតិបានរងការចោទនិងចាប់ខ្លួនដាក់ពន្ធនាគារក្នុងនោះដើមចោទគឺហ៊ុនសែនតែម្ដងដែលគ្មានទេនៅលើលោកនេះគ្មាននាយករដ្ឋមន្ត្រីណានៃប្រទេសដែលប្រកាសថាខ្លួនកាន់លទ្ធិប្រជាធិបតេយ្យហើយបន្តប្តឹងពលរដ្ឋរបស់ខ្លួននឹងឥតឈប់ឈរបែបនេះដោយសារតែពួកគាត់បានរិះគន់រដ្ឋាភិបាលប៉ុន្តែមានមតិខ្លះយល់ឃើញថាការដែលហ៊ុនសែនគណបកប្រជាជនកម្ពុជាអាចធ្វើភ្លៀងធ្វើខ្យល់ធ្វើទុកបុកម្នេញជីវិតរាស្ត្រខ្មែរអ្នកដែលមាននិន្នាការប្រឆាំងឲ្យវិលវល់វក់វីទៅតាមតែមហិច្ឆតានយោបាយលំបអំណាចរបស់ខ្លួនបានជិត40ឆ្នាំមកនេះគឺដោយសារតែប្រជាពលរដ្ឋខ្មែរជាទូទៅមានការខ្វះខាតនៅចំណុចខ្លាំងមួយចំនួនដែលជាកាតព្វកិច្ចចំពោះមុខរបស់ខ្មែរយើងម្នាក់តើមានអ្វីខ្លះដើម្បីចង់ដឹងចម្លើយពិស្ដារវិទ្យុ CMN បានអញ្ជើញលោកបណ្ឌិតគុជចន្ទលីអ្នកវិភាគឯករាជ្យប្រចាំតំបន់រដ្ឋធានី Washington DC សហរដ្ឋអាមេរិកសូមអញ្ជើញលោកមកបំភ្លឺជូនលោកអ្នកស្ដាប់ឲ្យបានជ្រាបតែជាដំបូងអ្នកខ្ញុំមឹងទុំសូមជម្រាបសួរលោកបណ្ឌិតគុជចន្ទលីជាមុនសិនចាជម្រាបសួរលោកសូមជម្រាបសួរអ្នកស្រីមឹងទុំចាអរគុណលោកដោយនាងខ្ញុំបានរៀបរាប់អំពីស្ថានភាពចុងក្រោយខ្លះនៃបញ្ហាគៀបសង្កត់លើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរនៅកម្ពុជាចានាងខ្ញុំពេលនេះសូមអញ្ជើញលោកបណ្ឌិតធ្វើបទវិភាគដោយលើកយកទស្សនៈរបស់ជនល្បីឈ្មោះមកធ្វើការវិភាគនិងប្រៀបធៀបទៅនឹងសង្គមកម្ពុជាសប្តាហ៍ថ្ងៃចាសូមអញ្ជើញលោកសូមអរគុណបាទដោយយល់ឃើញថាប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃនេះពោពេញទៅដោយប្រជាពលរដ្ឋខ្មែរដែលមានទស្សនវិស័យខុសៗគ្នាក្នុងការគិតគូរពីបញ្ហាប្រទេសជាតិក្នុងការកសាងអាយុជីវិតក្រុមគ្រួសារខ្ញុំសង្កេតឃើញប្រជាពលរដ្ឋខ្មែរបែងចែកគ្នាជាច្រើនក្រុមជាច្រើនបកជាច្រើនពួកជាច្រើនពណ៌សម្បុរជាច្រើនវណ្ណៈនិងជាច្រើននិន្នាការនិយមផ្សេងខុសៗគ្នាម្នាក់បានចង្អុលមុខគ្នាទៅវិញទៅមកហើយបានចាត់ទុកគ្នាជាសត្រូវបានចាត់ទុកគ្នាជាអ្នកបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនចាត់ទុកគ្នាជាជនក្បត់ជាតិនិងចាត់ទុកគ្នាជាមនុស្សដែលគួរឲ្យខ្លាចជាដើមដូច្នេះហើយប្រទេសខ្មែរយើងសប្តាហ៍នេះគឺថាបែងចែកជាច្រើនបំណែកដូចជាគេបោះកែវមួយទៅលើថ្មហើយវាបែកចេញទៅជាបំណែកតូចរាប់មិនអស់នៅក្នុងសង្គមបែបនេះគឺថាយើងពិបាកនឹងសង្ឃឹមថាប្រទេសនោះនឹងអាចជឿនលឿនចម្រុងចម្រើនបានក្រៅតែពីការបាត់បង់ទឹកដីនិងបាត់បង់ពូជសាសន៍នៃប្រទេសខ្មែរនៅខាងមុខជាសំខាន់ខ្ញុំបានរកឃើញពាក្យសម្ដីរបស់កុមារី
ជនជាតិអាល្លឺម៉ង់ម្នាក់គាត់អាយុ14ឆ្នាំឈ្មោះ Anne Frank គាត់កើតនៅឆ្នាំ1929ហើយស្លាប់ទៅវិញនៅឆ្នាំ1945ឈ្មោះពេញរបស់កុមារីគឺ Schanley Marie Frank គេហៅគាត់តែ Anne Frank គាត់គឺជាកូនជនជាតិអាល្លឺម៉ង់ដែលរស់នៅក្នុងប្រទេសអាល្លឺម៉ង់ហើយកុមារី Anne Frank កំសត់ណាស់ព្រោះនៅក្នុងចំនួន Hitler ចំនួនទាហាន Nazi ដេញចាប់អ្នកចេះដឹងអ្នកស្នេហាជាតិសម្លាប់ពាសពេញរាប់លានអ្នកនោះនៅក្នុងចំនួនសង្គ្រាមលោកលើកទី2ក្រុមគ្រួសាររបស់កុមារី Anne Frank បានត្រូវរត់ខ្លួនពួនអាត្មាគ្រប់ទីកន្លែងគ្រប់ពីប្រទេសមួយទៅប្រទេសមួយពីព្រៃកណ្ដប់មួយទៅព្រៃមួយទៀតដើម្បីរក្សាជីវិតឲ្យខ្លួនរស់នៅបន្ទាប់ពីការស្លាប់ទៅពិភពលោកមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើការសរសេរសំណេរទៅលើកំណត់ខ្សែជីវិតរបស់កុមារី Anne Frank ដូច្នេះថ្ងៃនេះខ្ញុំមានកិត្តិយសនឹងលើកយកពាក្យសម្ដីរបស់នាងដែលសរសេរនៅក្នុងកំណត់នៃខ្សែជីវិតរបស់នាងមួយហើយដែលខ្ញុំជឿថាវាទាក់ទងនឹងស្ថានភាពបច្ចុប្បន្នភាពនៅក្នុងសង្គមខ្មែរសប្តាហ៍ថ្ងៃនេះជាដំបូងខ្ញុំសូមអានជាភាសាអង់គ្លេសថា I don't believe the war is simply the work of politicians and capitalists. Oh no, the common man is every bit as guilty. Otherwise, people and nations would have rebelled long time ago. There is a destructive urge in people, the urge to rage, murder, and kill, and until all of humanity, without exceptions, undergoes a metamorphosis, war will continue to be waged, and everything that has been carefully built up, cultivated, and grown will be cut down and destroyed, only to start all over again. នេះជាពាក្យសម្ដីរបស់កុមារី Anne Frank ជាភាសាអង់គ្លេសហើយខ្ញុំសូមបកប្រែជាភាសាខ្មែរជូនថាខ្ញុំគិតថាសង្គ្រាមទាំងអស់មិនមែនសុទ្ធតែបណ្ដាលមកពីអ្នកនយោបាយនិងពួកមូលធននិយមនោះទេតាមពិតមិនមែនទេប្រជារាស្ត្រសាមញ្ញគ្រប់គ្នាគ្រប់ទីកន្លែងគ្រប់ច្រកល្ហកទាំងអស់ត្រូវតែរួមចំណែកទទួលខុសត្រូវដែរបើពុំដូច្នោះទេម្លេះសំប្រជាពលរដ្ឋនិងប្រជាជាតិដែលទទួលរងគ្រោះទទួលឈឺចាប់នឹងការហិនហោចទាំងឡាយនោះនាំគ្នាក្រោកឡើងបះបោររំលំរបបវាលពិឃាតនិងរបបខូខើនោះអស់តាំងពីយូរណាស់មកហើយនៅក្នុងចំណោមប្រជាពលរដ្ឋវាមានចំណងបំផ្លិចបំផ្លាញច្រើនយ៉ាងណាស់ខ្លះខឹងច្រឡោតតោតទងនឹងគេនឹងឯងរកហេតុរកផលរកលេសដើម្បីសម្លាប់គេឯងខ្លះលបបាញ់គេតាមទៀមកាហ្វេតាមតូបលក់កាសែតនិងតាមសន្តាគារផ្សេងខ្លះដេញចាប់គេយកទៅដាក់គុកដោយគ្មានការកាត់សេចក្តីឲ្យបានត្រឹមត្រូវនិងខ្លះទៀតចង់តែប្រកាសសង្គ្រាមដើម្បីកំទេចមនុស្សដូចគ្នានៅក្នុងប្រទេសទាំងមូលតែម្ដងហើយដរាបណាប្រជាពលរដ្ឋវង្វេងខ្លួនបែបនេះគ្រប់គ្នាមិនបដូរអាគំនិតបាក់ស្មាតឬចរិតជនរងគ្រោះនយោបាយនេះចោលទេសង្គ្រាមនឹងនៅតែបន្តហើយអ្វីដែលប្រជារាស្ត្របានខិតខំកសាងចិត្តចង់បានបណ្ដុះបណ្ដាលនិងបានបង្កើតឡើងក៏នឹងត្រូវបំផ្លិចបំផ្លាញចោលកំទេចចោលទាំងអស់គ្រាន់តែសម្រាប់ឲ្យប្រជាជាតិនោះកសាងសារឡើងវិញជាថ្មីម្ដងទៀតតែប៉ុណ្ណោះនេះជាសម្ដីរបស់កញ្ញា Anne Frank ហើយគាត់បានធ្វើការសរសេរកំណត់ទុកនៅក្នុងខ្សែជីវិតរបស់គាត់មួយទៀតជាភាសាអង់គ្លេសថា I keep my ideal because in spite of everything I still believe that people are really good at heart ប្រែមកជាខ្មែរថាខ្ញុំនៅតែរក្សាជំនឿនៅក្នុងឧត្តមគតិមួយដ៏ខ្ពង់ខ្ពស់ជានិច្ចទោះបីអ្វីកើតមានឡើងយ៉ាងណាក្តីខ្ញុំនៅតែជឿថាប្រជាពលរដ្ឋជាមនុស្សដែលមានចិត្តល្អចិត្តជ្រះថ្លាជាមួយគ្នាទៅវិញទៅមកជាដរាបកុមារី Anne Frank ក៏បានសរសេរបន្តទៀតថា Whoever is happy will make other people happy too ប្រែជាខ្មែរមកថាមនុស្សដែលមានសេចក្តីសប្បាយរីករាយនៅក្នុងខ្លួនគឺជាមនុស្សដែលអាចធ្វើឲ្យគេមានសេចក្តីសប្បាយរីករាយនៅក្នុងខ្លួនដូចខ្លួនអញ្ចឹងដែរនៅក្នុងសង្គមខ្មែរយើងសប្តាហ៍នេះខ្ញុំសង្កេតឃើញថាវាមានការបំបែកបំបាក់មនុស្សដើម្បីត្រួតត្រា
ពីចំណោមពួកអ្នកកាន់អំណាចពួកអ្នកកាន់អំណាចនៅក្នុងប្រទេសខ្មែរយើងតាំងពីចំនួនសម្ដេចសៀនុមកដល់ខ្មែរក្រហមប៉ុលពតខៀវសំផនមកដល់ហ៊ុនសែនគឺសុទ្ធតែជាមនុស្សដែលគ្មានសមត្ថភាពក្នុងការដឹកនាំប្រទេសហើយសុទ្ធតែជាមនុស្សដែលក្បត់នឹងផលប្រយោជន៍រួមនៃប្រទេសជាតិរបស់ខ្លួនជនបែបនេះចូលចិត្តបំបែកបំបាក់ប្រជាពលរដ្ឋបំបែកបំបាក់ពីអ្នកល្ងងចេញពីអ្នកក្រពីអ្នកមានចេញពីអ្នកល្ងងខ្លៅចេញពីអ្នកចេះដឹងគឺថាគេចូលចិត្តបំបែកបំបាក់ដើម្បីត្រួតត្រាហើយគេប្រើអំណាចរបស់គេដើម្បីជះមកលើពួកមនុស្សមួយចំនួនដែលចូលចិត្តធ្វើជាអ្នកដង្ហែតាមគេនោះតើមនុស្សប្រភេទណាទៅដែលគ្រប់គ្រងជនបដិការនិយមមនុស្សដែលចូលចិត្តគ្រប់គ្រងជនបដិការនិយមមាន4ប្រភេទទៅតាមការសិក្សារបស់ខ្ញុំគឺថាទី1គឺមនុស្សវង្វេងខ្លួននៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីខ្មែរណាដែលវង្វេងខ្លួនវង្វេងកំណើតវង្វេងជាតិវង្វេងក្រុមគ្រួសារពូជពងរបស់ខ្លួនមិនដឹងថាខ្លួនជាអ្វីមិនដឹងថាខ្លួននឹងសះអ្វីឲ្យប្រកបបជាមិនដឹងថាជីដូនជីតារបស់ខ្លួនគឺកើតពីណាមកមានខ្សែប្រវត្តិបែបណាខ្លះនៅក្នុងវងត្រកូលរបស់ខ្លួនមនុស្សច្រើនតែមានបញ្ហានៅក្នុងជីវិតច្រើនតែពុំមានការធ្វើឲ្យបានប្រកបបជាទេច្រើនតែមនុស្សដែលអួតអាងកុហកបោកប្រាស់គេពីកន្លែងមួយទៅកន្លែងមួយច្រើនជាមនុស្សដែលមានគ្រួសារត្រកូលថោកទាបមិនមានការអប់រំដល់ទេមនុស្សទាំងអស់នឹងត្រូវការចៅហ្វាយដើម្បីឲ្យត្រួតត្រាខ្លួនត្រូវការរកមនុស្សអស្ចារ្យណាម្នាក់ដើម្បីមកឲ្យចង្អុលបង្កប់បញ្ជាលើក្បាលខ្លួនដើម្បីឲ្យខ្លួនធ្វើតាមហើយមនុស្សបែបនេះអាចទៅពីប្រទេសក្រៅហើយចូលដូចជារុយក្បាលខៀវហ្នឹងទៅមានកន្លែងណាលិមុខមានកន្លែងណាស្អុយពុករលួយច្រំកក្រិចហើយដែលមានជនសាហាវខូខើនៅធ្វើជាអ្នកត្រួតត្រាកន្លែងនោះគឺថាមនុស្សដែលចូលចិត្តគ្រប់គ្រងជនបដិការគេហើដូចរុយក្បាលខៀវទៅរកបុគ្គលនោះដើម្បីថ្វាយបង្គំសុំបុគ្គលនោះធ្វើជាចៅហ្វាយរបស់ខ្លួនមនុស្សបែបនេះគឺថាជាមនុស្សដែលបំផ្លាញប្រទេសជាតិជាមនុស្សដែលនឹងធ្វើឲ្យប្រទេសជាតិហិនហោចមនុស្សវង្វេងកំណើតបែបនេះច្រើនតែជាមនុស្សដែលមើលងាយអ្នកដទៃដែលមិនព្រមធ្វើដូចខ្លួនហើយចង្អុលមកគេវិញថាគេជាមនុស្សដែលមិនស្រឡាញ់ជាតិដូចខ្លួនតាមពិតទៅគឺខ្លួនទេដែលជាមនុស្សដែលនិយមបុគ្គលជនបដិការនិយមដើម្បីឆ្លៀតឱកាសរកប្រព្រឹត្តអំពើអក្រិតកម្មផ្សេងៗដូចជាអំពើពុករលួយលបែងពាលាអាវ៉ាសែផ្សេងៗនៅក្នុងសង្គមមួយដែលត្រួតត្រាទៅដោយអ្នកកាន់អំណាចជាជនសាហាវខូខើក្រុមទី2ដែលចូលចិត្តគ្រប់គ្រងជនបដិការនិយមគឺជាមនុស្សដែលងាយស្រួលធ្លាក់ខ្លួនចូលក្នុងការបោកប្រាស់ជាមនុស្សដែលគ្មានខួរក្បាលគ្មានគំនិតនិងជាមនុស្សដែលគ្មានជំនឿលើខ្លួនឯងមនុស្សបែបនេះស្រួលធ្លាក់ខ្លួនចូលទៅក្នុងការបោកប្រាស់នៃជនបដិការនិយមណាស់សូម្បីតែគេកុហកឧទាហរណ៍នៅក្នុងប្រទេសខ្មែរយើងគេកុហកថាយួននឹងជាអ្នកមានគុណរាប់ម៉ឺនឆ្នាំយួននឹងជាអ្នកជួយសង្គ្រោះជីវិតខ្លួនឲ្យផុតប្រះចាកអំពីការសម្លាប់របស់ខ្មែរក្រហមក្តីក៏ជនបែបហ្នឹងគេជឿហើយគេផ្សព្វផ្សាយបន្តថែមទៀតដើម្បីផ្គាប់ចិត្តជនបដិការនិយមដ៏សាហាវខូខើដូចជាអតីតខ្មែរក្រហមជាដើមមនុស្សបែបនេះពុំមានខួរក្បាលគិតពិចារណាទេឬក៏មានខួរក្បាលស្អុយមនុស្សបែបនេះពុំមានគំនិតទេអត់ចូលចិត្តគិតអត់ចូលចិត្តពិចារណាអត់ចូលចិត្តធ្វើការវិភាគឬក៏បែងចែកយល់វែងឆ្ងាយទេមនុស្សបែបនេះគេថាបកគលខ្លួនថ្មិចភ្នែកបោចូលទៅក្នុងសង្គមពុករលួយស្អុយខ្វល់ដែលជាក្រុមក្បត់ជាតិហើយខ្លួននឹងទៅបំរើជនបដិការនិយមសាហាវខូខើនឹងដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុណ្ណោះឯងពពួកមនុស្សទី3ដែលចូលចិត្តដង្ហែដើរតាមជនបដិការនិយមគេហៅថាពពួកដែលត្រូវការប្រវត្តិធម្មឹកមនុស្សនឹងគេថាចូលចិត្តជឿណាស់ពាក្យកុហកបោកប្រាស់របស់ជនបដិការនិយមដែលជាអតីតខ្មែរក្រហមជាដើមឧទាហរណ៍ហើយចូលចិត្តជឿលើជំនឿអកុសលគេថាជនដែលកំណាចសាហាវខូខើនឹងជាប់ខ្សែស្រឡាយប្រអិនប្រព្រំទេវតាឬក៏មានឥទ្ធិឫទ្ធិមកពីឋានណាអីក៏ចិត្តតែជឿដែរជនបែបនេះជឿលើប្រវត្តិធម្មឹកមកជួយស្រោចស្រង់ជីវិតខ្លួនមកជួយដោះស្រាយបញ្ហាឲ្យខ្លួនជាដើម
ដូច្នេះនៅក្នុងសង្គមខ្មែរយើងតែកាលណាមានមនុស្សប្រភេទនេះច្រើនហើយគឺថាជនផ្ដាច់ការនិយមនឹងមានអំណាចខ្លាំងហើយដើម្បីបំផ្លាញប្រទេសជាតិដើម្បីលក់ប្រទេសជាតិដើម្បីសម្លាប់ប្រជាពលរដ្ឋរបស់ខ្លួនបម្រើផលប្រយោជន៍បរទេសគឺដោយសារតែពពួកជឿលើប្របាទធម្មឹកហើយជឿលើវីរជនដែលប្រកែកកុហកបោកប្រាស់មកលើខ្លួននោះក្រុមទី4គឺជាមនុស្សដែលពោពេញទៅដោយការខ្លាចហើយនិងការស្អប់ខ្ញុំសង្កេតឃើញថានៅក្នុងសង្គមខ្មែរយើងមានមនុស្សស្អប់ខ្មែរដូចគ្នានឹងច្រើនមែនទែនតាំងពីចំនួនបារាំងត្រួតត្រាប្រទេសខ្មែរយើងរហូតមកដល់ចំនួនស្ដេចសីហនុមកដល់ចំនួនប៉ុលពតជាពិសេសគឺចំនួនសប្តាហ៍ថ្ងៃនេះវាមានមនោគមវិជ្ជានយោបាយនៅក្នុងសង្គមខ្មែរយើងដែលធ្វើឲ្យខ្មែរស្អប់ខ្លួនឯងនៅចំនួនបារាំងចំនួនខ្មែរក្រហមនិងចំនួនសប្តាហ៍ថ្ងៃនេះគឺថាគេឲ្យតម្លៃទៅលើបរទេសហើយអ្វីដែលជាខ្មែរគឺគេមិនឲ្យតម្លៃទេដល់តែខ្មែរនឹងមិនឲ្យតម្លៃលើខ្មែរខ្លួនឯងខ្មែរនឹងខ្លាចទៅចំនួនស្អប់ខ្លួនឯងកាលណាស្អប់ខ្លួនឯងហើយមិនអាចទៅស្រឡាញ់អ្នកដទៃកើតទេដូច្នេះហើយមនុស្សនឹងក៏ចាប់ដើមស្អប់ខ្មែរដូចគ្នាអ្វីដែលជាខ្មែរអ្នកណាដែលជាខ្មែរគឺខ្មែរស្អប់ហើយស្រឡាញ់លើកតម្កើងអ្វីដែលជាបរទេសនោះទៅវិញមនុស្សបែបនេះគឺថាចូលចិត្តដើរដង្ហែតាមបរិសុទ្ធខ្លាំងណាម្នាក់ដែលកាន់អំណាចផ្ដាច់ការនិយមទោះបីសាហាវខូសម្លាប់មនុស្សមានបាតដៃប្រឡាក់ឈាមយ៉ាងណាក៏ដោយក៏បកគលដែលពោពេញទៅដោយការស្អប់ខ្លួនឯងដង្ហែតាមគ្រប់គ្រងជនផ្ដាច់ការនិយមបែបនោះដែរនៅក្នុងសង្គមបែបនេះគឺថាយើងសង្កេតឃើញថាប្រជាពលរដ្ឋមានការកាប់ចាក់កាប់សម្លាប់គ្នាកេងប្រវ័ញ្ចបោកប្រាស់គ្នារំលោភលើច្បាប់រំលោភលើសេចក្តីថ្លៃថ្នូររំលោភលើសុជីវធម៌និងសិលធម៌ផ្សេងៗគ្រប់បែបយ៉ាងទាំងអស់ពីព្រោះជាមនុស្សដែលពោពេញទៅដោយសេចក្តីស្អប់នៅក្នុងខ្លួនសេចក្តីស្អប់បណ្ដាលមកពីកំហឹងបើតាមនិយមន័យដែលប្រពុតលោកឲ្យកំហឹងគឺជាពុះពលដែលមាននៅក្នុងខ្លួនពុះពលនោះមិនយូរមិនឆាប់នឹងបណ្ដាលឲ្យមនុស្សនោះស្លាប់ដោយខ្លួនឯងដោយសារតែខ្លួននឹងមានកំហឹងនៅក្នុងខ្លួនច្រើនពេកដូច្នេះបើខ្មែរយើងស្អប់ខ្លួនឯងស្អប់ខ្មែរដូចគ្នាមនុស្សនឹងជាមនុស្សដែលមានកំហឹងនៅក្នុងខ្លួនហើយបើខ្មែរមានកំហឹងនៅក្នុងខ្លួនខ្មែរនឹងមានពុះពលនៅក្នុងខ្លួនហើយខ្មែរនឹងស្លាប់ដោយឯងដោយសារតែកំហឹងដែលខ្លួនមាននៅក្នុងខ្លួនសម្លាប់គ្នាទៅវិញទៅមកផងហើយស្លាប់ខ្លួនឯងនោះផងនេះជាប្រភេទមនុស្សខ្មែរនៅក្នុងស្រុកខ្មែរដែលចូលចិត្តនិយមគ្រប់គ្រងបុគ្គលផ្ដាច់ការនិយមបុគ្គលដែលនិយមដើរតាមជនផ្ដាច់ការនិយមតាមបរិសុទ្ធខ្លាំងដូចជាអតីតខ្មែរក្រហមជាដើមឬក៏តាហ៊ានខ្មែរក្រហមជាដើមនៅក្នុងរដ្ឋាភិបាលភ្នំពេញសប្តាហ៍នេះគឺសុទ្ធតែជាមនុស្សដែលធ្លាក់ចូលទៅក្នុងអន្តៈធ្លាក់ចូលក្នុងទ្រុងរបស់គេហើយជាមនុស្សដែលពុំអាចរើខ្លួនរួចពីក្នុងទ្រុងនៃជនផ្ដាច់ការនិយមនោះទេទោះបីជនផ្ដាច់ការនិយមនោះបានត្រូវបន្ទប់ដោយបរទេសយ៉ាងណាក្តីក៏ប៉ុន្តែបុគ្គលដែលដង្ហែតាមជនផ្ដាច់ការនិយមទាំងអស់នោះជាប់អន្តៈរួចទៅហើយជាប់ខ្នោះខ្នៀងនៃជនផ្ដាច់ការនិយមហើយមិនអាចរើខ្លួនរួចបានជាដាច់ខាតជួនកាលទៅយើងអាចសង្កេតឃើញថាមានម្នាក់ពីរខំប្រឹងរើបំរាស់ខ្លួនចេញពីទ្រុងនៃជនផ្ដាច់ការនិយមក៏ប៉ុន្តែបានត្រូវគេសម្លាប់បានត្រូវគេយកទៅដាក់គុកសប្តាហ៍នេះស្ថានភាពនយោបាយនៅក្នុងប្រទេសខ្មែរយើងនេះយើងឃើញសង្កេតឃើញថាមានការប្រើកលល្បិចយុទ្ធវិធីនយោបាយបោកប្រាស់ច្រើនណាស់ដូចជាឧទាហរណ៍និយាយឲ្យចំទៅគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនរបស់ហ៊ុនសែនកំពុងតែប្រើកលល្បិចនយោបាយដើម្បីរំលាយគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិមិនបងគេបង្កើតច្បាប់ដែលគេហៅថាច្បាប់ល្ងើច្បាប់យងក្នុងជាទីបំផុតគ្មានពិភពលោកណាប្រទេសណាមួយមានច្បាប់ដូចប្រទេសខ្មែរនៅក្នុងចំនួនហ៊ុនសែននេះទេគេបង្កើតច្បាប់ថាកាលណាគណៈបកនយោបាយណាមួយមានតន់ដិតនៅក្នុងនឹងគេនឹងរំលាយគណៈបកនឹងចោលអានេះជាច្បាប់ព្រៃផ្សាយជាទីបំផុតច្បាប់សត្វដេរឆានហើយទៅបន្ទាប់ពីទៅសេច្បាប់នឹងហើយគេបង្កើតមនុស្សតន់ដិតនៅក្នុងគណៈបកនឹងក្នុងគោលបំណងរំលាយគណៈបកនឹងចោលបើនិយាយចំទៅឧទាហរណ៍ដូចជាសំរងស៊ីជាដើមនេះគេត្រូវគេកាត់ទុកហើយគេលាបផ្លាកឲ្យដាក់នៅចំកណ្ដាលថ្ងាសថាជាតន់ដិតដល់ខ្លាចរលាយគណៈបកសង្គ្រោះជាតិនឹងសំរងស៊ីក៏សុំលាលែងដើម្បីកុំឲ្យគេរំលាយគណៈបកអង្គកើត
ដោយសារការតានតឹងក្នុងការរំលាយគណៈបកសង្គ្រោះជាតិមិនកើតគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនគេនឹងបង្កើតទៅជាមួយផ្សេងៗទៀតទៅជាក្តាន់មាសដើម្បីរត់ក្នុងព្រៃឲ្យគណៈបកសង្គ្រោះជាតិដេញតាមស្រួលនឹងគេធ្វើការរំលាយចោលគេអាចលាបពណ៌គេអាចបង្កើតសាច់រឿងយកមនុស្សដែលជាអ្នកដើរតាមបករបស់គេអ្នកតាមបំរើបកផ្ដាច់ការនិយមនឹងគេធ្វើជាបកគលនឹងធ្វើអ្វីមួយខុសនឹងច្បាប់ហើយត្រូវគេចោទប្រកាន់ថាជាទណ្ឌិតបន្ទាប់មកទៀតគេឲ្យបេសកជនរបស់គេនៅប្រទេសក្រៅនៅក្នុងប្រទេសក្តីបញ្ចុះបញ្ចូលឲ្យរើសយកទណ្ឌិតនឹងចូលមកក្នុងគណៈបកប្រឆាំងគេហៅដូចជាញឹកបញ្ឆាយអញ្ចឹងគឺថាគេបន្លាយចង្វាក់ករបស់គាត់នឹងឲ្យវែងបន្តិចទៅហើយគេលាបពណ៌គាត់ផ្សេងមុខពាក់ឲ្យគាត់មុខផ្សេងទៅក្រៃលោកគណៈបកសង្គ្រោះជាតិនឹងផន់ច្រឡំទៅយកគាត់យកមកធ្វើជាសមាជិកគណៈបកឬថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិទៅគេនឹងរំលាយគណៈបកនឹងបានដោយមានអ្នកដឹកនាំឬថ្នាក់ដឹកនាំជាតណ្ឌិតឃើញថាយុទ្ធវិធីនៃការសម្លាប់មនុស្សនិងយុទ្ធវិធីនៃការសម្លាប់អ្នកនយោបាយនិងអ្នកនយោបាយនិងសម្រាប់ស្ថាប័ននយោបាយនៅក្នុងប្រទេសខ្មែរយើងមានលក្ខណៈស្មោកគ្រោកជាទីបំផុតគេចង់សម្លាប់ជនណាម្នាក់គេចោទប្រកាន់ថាជននឹងបានធ្វើខុសហើយគេកាត់ទោសកាត់វេទៅតាមសេចក្តីត្រូវការរបស់គេទៅតាមគម្រោងដែលគេបានគ្រោងទុករួចមកហើយនៅក្នុងប្រទេសខ្មែរយើងសប្តាហ៍វាមានបេសកជនបរទេសជាច្រើនធ្វើការនៅក្នុងប្រទេសខ្មែរយើងដើម្បីត្រួតត្រាស្ថានភាពនយោបាយហើយពួកទាំងអស់ហ្នឹងក៏បានចេញពីប្រទេសខ្មែរមកប្រទេសក្រៅដែរប្រទេសអាមេរិកប្រទេសបារាំងប្រទេសអូស្ត្រាលីប្រទេសកាណាដាប្រទេសផ្សេងៗសុទ្ធតែជាបេសកជននៃក្រុមពួកជនក្បត់ជាតិនៅក្នុងជួររដ្ឋាភិបាលកណ្ដាលអំណាចភ្នំពេញសប្តាហ៍នេះគេបញ្ជូនមកខាងក្រៅហើយគេមកបញ្ចុះបញ្ចូលប្រជាពលរដ្ឋនៅខាងក្រៅប្រទេសឲ្យចូលនៅក្នុងអន្តរនយោបាយមួយដែលគេតាំងខ្លួនគេថាជាអ្នកប្រឆាំងនឹងគណៈបកកណ្ដាលអំណាចប្រឆាំងនឹងហ៊ុនសែនដែរហើយគេធ្វើឲ្យអ្នកប្រឆាំងនឹងហ៊ុនសែនមែនតែនវិវក់នឹងទ្រឹស្ដីរបស់គេហើយក៏គេបញ្ជូនឈ្មោះបញ្ជូនមុខមាត់ទៅភ្នំពេញដើម្បីចាត់វិធានការទប់ទល់នឹងកម្លាំងប្រជាពលរដ្ឋខ្មែរដែលចង់សង្គ្រោះប្រទេសជាតិរបស់ខ្លួនពិតប្រាកដមែនយើងសង្កេតឃើញថានយោបាយនេះមានលក្ខណៈមិនថ្លៃថ្នូរក៏ប៉ុន្តែគេអនុវត្តបញ្ហាខ្មែរនៅក្នុងប្រទេសខ្មែរយើងវាមានច្រើនខ្ញុំសូមលើកយកតែ7ចំណុចសំខាន់យកមកនិយាយទេនៅក្នុងពេលនេះដែលថាក្រុមអ្នកកាន់អំណាចផ្ដាច់ការនិយមកំពុងតែធ្វើការបំផ្លិចបំផ្លាញប្រទេសជាតិដោយបំផ្លិចបំផ្លាញ7ចំណុចនេះដែលជាកត្តាសំខាន់ធំទី1បញ្ហាដីធ្លីនៅក្នុងប្រទេសណាក៏ដោយនៅក្នុងប្រវត្តិសាស្ត្រនៃពិភពលោកទាំងមូលតែគណៈប្រជាពលរដ្ឋនៅក្នុងប្រទេសមួយមានការដណ្ដើមដីធ្លីគ្នាហើយអ្នកកាន់អំណាចមានអាវុធមានសម្បត្តិពិថៅដាវលំពេងអីជាដើមនឹងមានព្រាតទៅលើអ្នកទុនខ្សោយហើយដេញប្រជាពលរដ្ឋចេញពីដីធ្លីស្រែចម្ការរបស់ខ្លួនដើម្បីយកដីនឹងយកមកធ្វើចម្ការអំពៅយកមកលក់ឲ្យបរទេសសង់រោងចក្រជាដើមគេសម្គាល់ថាប្រទេសនឹងជាប្រទេសផ្ដាច់ការនិយមហើយជាប្រទេសបំផ្លាញខ្លួនឯងហើយគឺជាប្រទេសថោកទាបដែលធ្វើឲ្យបរទេសគេងាយលេបស្រួលជាទីបំផុតបញ្ហាដីធ្លីនៅក្នុងប្រទេសខ្មែរយើងឃើញច្បាស់ថានាយករដ្ឋមន្ត្រីដែលពុំអាចចុះមកប្រព្រឹត្តអំពើពុករលួយផ្ទាល់ដៃបានចាប់រើសយកមនុស្សតាមដងផ្លូវមកឲ្យធ្វើជាអ្នកធ្វើការឲ្យខ្លួនហើយខ្លួននៅពីក្រោយដើម្បីការពារបុគ្គលនោះដើររៀបត្បាតដីធ្លីប្រជាពលរដ្ឋដីស្រែចម្ការរបស់ប្រជាពលរដ្ឋឈូសផ្ទះសម្បែងប្រជាពលរដ្ឋឈូសដីកម្មសិទ្ធិឯកជនរបស់ប្រជាពលរដ្ឋដើម្បីលក់ឲ្យបរទេសគ្រប់សពបែបយ៉ាងទាំងអស់ហើយច្បាប់កម្មសិទ្ធិដីធ្លីនឹងក៏សុទ្ធតែធ្វើឡើងដោយនិយមបពួកនិយមទឹកលុយនិងនិយមតាមអំណាចទើបមានច្បាប់កម្មសិទ្ធិដីធ្លីការពារកម្មសិទ្ធិរបស់ខ្លួនដោយរឹងប៉ឹងបើពុំដូច្នោះទេដីទាំងអស់នឹងត្រូវទទួលការរឹតអូសពីក្រុមអ្នកខ្លាំងជាងពីក្រុមអ្នកមានលុយជាងពីក្រុមចំណោមពួកអ្នកកាន់អំណាចសប្តាហ៍នេះហើយប្រជាពលរដ្ឋក្រីក្រទុនខ្សោយនឹងត្រូវខ្លាយទៅជាជនរងគ្រោះនៅក្នុងប្រទេសខ្មែរយើងសប្តាហ៍នេះវាមានដីបំរុងហើយនឹងវាមានដីធ្វើសម្បទានស្រេចនឹងអ្នកកាន់អំណាចគឺបកគលម្នាក់ដែលជាអ្នកបែងចែក
ទឹកដីបុគ្គលម្នាក់ដែលជាអ្នកធ្វើច្បាប់ក្នុងការគូសវាសផ្លង់ផែនទីវ័យផ្សេងៗគឺគូសវាសតាមបែបចំណង់របស់ខ្លួនតាមនយោបាយដែលបរទេសគេធ្វើការទូន្មានឲ្យធ្វើបញ្ហាទី2គឺបញ្ហាតុលាការនៅក្នុងប្រទេសខ្មែរយើងបើនិយាយពីតុលាការគឺជាឧបករណ៍នយោបាយសុទ្ធសាធរបស់បុគ្គលតែម្នាក់គត់តុលាការនឹងគេធ្វើមានលក្ខណៈដូចជាតុលាការនៅប្រទេសគេឯងនៅប្រទេសដែលមានច្បាប់មានទម្លាប់នៅប្រទេសនីតិរដ្ឋអីចឹងដែរគេធ្វើដូចគ្នាចឹងក៏ប៉ុន្តែការអនុវត្តច្បាប់នឹងវាអត់មានតុលាការនៅប្រទេសខ្មែរយើងគេអត់យកច្បាប់យកមកនិយាយទេច្បាប់គឺចេញមកពីមាត់បុគ្គលម្នាក់គឺនាយករដ្ឋមន្ត្រីបញ្ជាទៅអាមេតុលាការនឹងមេតុលាការនឹងនិយាយទៅតាមចំណង់ចង់បានរបស់នាយករដ្ឋមន្ត្រីរបស់អ្នកកាន់អំណាចផ្ដាច់ការនិយមម្នាក់នឹងការពារយុត្តិធម៌គឺវាអត់មានដែរនៅក្នុងសង្គមខ្មែរយើងគ្មានអ្វីហៅថាយុត្តិធម៌ទេអ្នកនាំពាក្យនៃរដ្ឋាភិបាលបាននិយាយចេញដោយក្តែងផ្ទាល់មាត់យ៉ាងជាក់ស្ដែងគឺផៃសិផាននឹងគេថាយុត្តិធម៌នៅក្នុងប្រទេសខ្មែរគឺទឹកលុយហើយនឹងអំណាចអ្នកណាមានទឹកលុយគឺមានយុត្តិធម៌ហើយដូច្នេះហើយគេប្រកាសថារដ្ឋាភិបាលគេនឹងអត់មានយុត្តិធម៌ទេនៅក្នុងប្រទេសរបស់ខ្មែរនឹងគឺអត់មានយុត្តិធម៌ទេគឺមានតែការប្រើលុយកាក់និងការប្រើអំណាចនៅក្នុងបញ្ហាតុលាការដដែលនឹងគឺថាការប្រើប្រាស់ទ្រព្យសម្បត្តិរបស់រដ្ឋដោយជនកំណាចឃោឃៅដោយជនផ្ដាច់ការនិយមដែលជាអតីតទាហានខ្មែរក្រហមគឺថាប្រើប្រាស់ទ្រព្យសម្បត្តិរដ្ឋតាមការនឹកឃើញរបស់ខ្លួនតាមសេចក្តីត្រូវការនៃក្រុមគ្រួសាររបស់ខ្លួនគេប្រើអតិថង់យមកការពីក្រុមគ្រួសារនាយករដ្ឋមន្ត្រីជាដើមគេប្រើទ្រព្យសម្បត្តិរដ្ឋមកធ្វើការឃោសនានៅពេលបោះឆ្នោតឲ្យគណៈបកនយោបាយជាដើមគណៈបកនយោបាយតាមពិតទៅគឺជាស្ថាប័នឯកជនក៏ប៉ុន្តែគណៈបកកណ្ដាលអំណាចនៅក្នុងប្រទេសខ្មែរសប្តាហ៍នេះគេប្រើទ្រព្យសម្បត្តិរដ្ឋនេះធ្វើជាឧបករណ៍ក្នុងការឃោសនានយោបាយឲ្យគណៈបករបស់ខ្លួនមុខនេតិមន្ត្រីរាជការផ្សេងនេះគឺថាគេត្រូវរំលោភលើមុខនេតិរបស់ខ្លួនម៉ោងរបស់ខ្លួនឋានៈរបស់ខ្លួនដើម្បីធ្វើការឃោសនាធ្វើការការពារផលប្រយោជន៍នៃគណៈបកកាន់អំណាចដែលដឹកនាំដោយជនផ្ដាច់ការនិយមដែលខ្លួនកំពុងតែជ្រកកោននោះបញ្ហាទី3នៅក្នុងសង្គមខ្មែរសប្តាហ៍ថ្ងៃគឺបញ្ហាសង្គមមនុស្សជនអណ្ដោប្រវេសន៍យួនចូលមកក្នុងស្រុកខ្មែរយើងអ្នកណាក៏ដឹងដែរថាមានរាប់លានអ្នករួចមកហើយចូលមកទាំងយប់ទាំងថ្ងៃប្រទេសខ្មែរសប្តាហ៍ថ្ងៃคล้ายទៅជាប្រទេសដែលយួនចូលមកអត់មានច្បាប់អត់មានទម្លាប់ហើយអ្នកកាន់អំណាចខ្មែរនឹងគេត្រូវគេបញ្ជាឲ្យការពារឲ្យមើលផលប្រយោជន៍ទៅដល់យួនទាំងខុសច្បាប់ទាំងត្រូវច្បាប់នឹងផងដូច្នេះទាំងព្រះរាជាក្តីទាំងនាយករដ្ឋមន្ត្រីក្តីមានករណីកិច្ចមានការទទួលខុសត្រូវតាមបញ្ជារបស់អ្នកដឹកនាំយួនឲ្យការពារយួនខុសច្បាប់ទាំងអស់នោះដូច្នេះហើយបើសិនជាស្ថានភាពនេះវានៅតែបន្តទៅទៀតប្រទេសខ្មែរយើងនឹងត្រូវក្លាយទៅជាប្រទេសយួនចំណុចទី2នៅក្នុងសង្គមខ្មែរយើងសប្តាហ៍ថ្ងៃគឺកម្ពុជាក្រោមត្រូវគេលុបបំបត្តិឈ្មោះបំបត្តិស្រមោលបន្តិចម្ដងតាមរយៈបេសកជនទូតយួនគេមកប្រកាសទៅកម្ពុជាក្រោមនឹងជាទឹកដីរបស់យួនយូរយារណាស់មកហើយមុនដែលបារាំងបានបកគលឲ្យទៅទៀតដូច្នេះការបំផ្លែងប្រវត្តិសាស្ត្រថាកម្ពុជាក្រោមជារបស់យួនយូរយារណាស់មកហើយនេះគឺបង្ហាញនៅមហិច្ឆតាចង់បានប្រទេសខ្មែរចង់លើកទឹកដីខ្មែរយើងកោះត្រល់ត្រូវបានហ៊ុនសែនខ្លួនឯងនឹងប្រកាសថាបកគលទៅឲ្យយួនតាំងពីចំនួនសៀនុមកម្ល៉េះដូច្នេះសិតតែជាការបោកប្រាស់កុហកហើយសិតតែជាការបម្រើផលប្រយោជន៍បរទេសទាំងអស់នៅក្នុងសង្គមខ្មែរយើងនេះវាគ្មានអ្វីទេហៅថាសន្តិសុខប្រជាប្រដ្ឋខ្មែរម្នាក់មានផ្នែកនៅលើថ្ងាសភ័យខ្លាចដូចក្តាន់ចូលស្រុកមិនដឹងគេមកចាប់ចងពីថ្ងៃណាទៅមិនដឹងជាគេមកយកអូសផ្ទះសម្បែងនៅពេលណាវេលាណាមិនដឹងជាគេចោទប្រកាន់យកទៅដាក់គុកនៅថ្ងៃណាពេលណាគឺថាវាគ្មានអ្វីដែលជាសន្តិសុខគ្មានអ្វីដែលជាសន្តិភាពនៅក្នុងស្រុកខ្មែរទេវាពីផ្ទុយអំពីអ្វីដែលពួកអ្នកកាន់អំណាចពួកអ្នកហែហោមជនប្រតិការនិយមដែលគេប្រកាសថាប្រទេសខ្មែរមានសន្តិភាពគឺជាសន្តិភាពរបស់មួយក្រុមតូច 4-10 នាក់ដែលជាអ្នកកាន់អំណាចប៉ុណ្ណោះឯងនៅក្នុងបញ្ហាសង្គមដដែលនឹងទៀតក៏វាមានស្មុគស្មាញរឿងបញ្ហាប្រាក់ខែ
មានគ្រូបរិញ្ញាខ្លះទៀតទៅគ្នាខំធ្វើការទៅប្រាក់ខែតិចតួចពេកខ្លះទៀតទៅអត់បានដល់ប្រាក់ខែគេចម្ពាក់ប្រាក់ខែថែមទៅទៀតអាទាំងអស់នេះគឺថាស្ទើរតែជាបញ្ហាសង្គមគិច្ចដែលរដ្ឋាភិបាលអត់មានការយកចិត្តទុកដាក់តទៅសោះគឺរដ្ឋាភិបាលគិតគូរតែពីរឿងការពារអំណាចរបស់ខ្លួននិងការបម្រើផលប្រយោជន៍យួនតែប៉ុណ្ណោះឯងចំណុចទី4យើងនិយាយពីកងទ័ពនៅក្នុងប្រទេសខ្មែរយើងអត់មានទេកងទ័ពជាតិគឺមានតែកងទ័ពការពារបុគ្គលការពារគ្រួសារបុគ្គលគ្រួសារបរិសុទ្ធខ្លាំងការពារអតីតទាហានខ្មែរក្រហមហ៊ុនសែនដូច្នេះហើយកងទ័ពនឹងការពារជាតិនឹងវាអត់ពេលណានាយករដ្ឋមន្ត្រីនឹងប្រើចង្អុលទៅក៏ទៅឲ្យទៅធ្វើអីទៅធ្វើនឹងទៅអត់មានអានឹងមុខនេតិអត់មានមេទ័ពណាមួយយកចិត្តទុកដាក់ពីរឿងការពារទឹកដីរបស់ខ្លួននោះទេបែរទៅមេទ័ពខ្មែរនិយាយតែពីរឿងវាយប្រជាពលរដ្ឋឲ្យបាក់ថ្មិញចំពងក្បាលនិងគល់ឫស្សីបកគោក្តាមឈូសឲ្យអ្នកណាចង់ការពារទឹកដីសម្ដីបែបទាំងអស់ព្រៃផ្សាយឥតពូជឥតដំបូលបែបនេះសបញ្ជាក់នៅលក្ខណៈជនក្បត់ជាតិលក្ខណៈផ្ដាច់ការនិយមលក្ខណៈដែលមនុស្សកើតនៅក្នុងត្រកូលមួយគ្មានសុជីវធម៌គ្មានពូជដំបូលគ្មានការបដៅតាំងពីដើមមកកងទ័ពអត់មានមុខនីតិច្បាស់លាស់ទេគឺថាខ្លះនឹងធ្វើប៉ូលីសផងខ្លះទៅធ្វើទាហានផងខ្លះមានមុខងារ2 3ដែលយាមធ្វើឲ្យគេផងខ្លះទៅរត់ម៉ូតូឌុបផងដើម្បីយកលុយយកកាក់នឹងមកធ្វើមានបានឬមកចិញ្ចឹមក្រុមគ្រួសាររបស់ខ្លួននេះហើយជាជីវភាពនៃកងទ័ពខ្មែរនៅក្នុងស្រុកខ្មែរសប្តាហ៍កងទ័ពខ្មែរគ្មានការទទួលខុសត្រូវទេគឺថាអត់មានស្មារតីជាតិនិយមអត់មានគំនិតការពារប្រទេសការពារជាតិពីការរំលោភយកទឹកដីពីសំណាក់ប្រទេសជិតខាងទេកងទ័ពខ្មែរសប្តាហ៍គ្មានវិន័យតលតែសោះគឺថាវិន័យនេះគេត្រូវចាត់ចែងសម្ដែងធ្វើទៅតាមមេបញ្ជាការរបស់គេធ្វើការលេងសើចធ្វើការខ្ជះខ្ជាយធ្វើការបំពេញតែសេចក្តីត្រូវការរបស់ជនផ្ដាច់ការនិយមដែលជានាយករដ្ឋមន្ត្រីខ្មែរសប្តាហ៍នេះតែប៉ុណ្ណោះចំណុចទី5អំពីស្ដីអំពីការសិក្សាអប់រំការសិក្សាអប់រំនេះសំខាន់ណាស់នៅក្នុងការកសាងប្រទេសជាតិនៅក្នុងការបណ្ដុះបណ្ដាលលទ្ធិប្រជាធិបតេយ្យពីព្រោះបើគ្មានការសិក្សាអប់រំទេប្រជាពលរដ្ឋនៅល្ងិតល្ងងពាសពេញផ្ទៃប្រទេសទេគឺជនផ្ដាច់ការនិយមស្រួលបោកប្រាស់ស្រួលកុហកជាទីបំផុតការសិក្សាអប់រំនៅប្រទេសខ្មែរយើងសប្តាហ៍មានកម្រិតទាបជាទីបំផុតគឺកម្រិតខ្ពស់ជាងកុម្មុយនីសប៉ុលពតក៏ប៉ុន្តែប្រៀបធៀបមកកម្រិតអន្តរជាតិមើលមិនឃើញទេនៅទៀតណាស់ហើយមិនត្រឹមតែប៉ុណ្ណោះការសិក្សាអប់រំនៅបញ្ចូលនៅអត្ថបទនៅសៀវភៅនៅប្រវត្តិសាស្ត្រខ្លែងផ្សេងដែលបម្រើផលប្រយោជន៍យួនថែមទៅទៀតកូនសិស្សខ្មែរយើងខ្វះសៀវភៅខ្វះសាលារៀនខ្វះគ្រូនិយាយឲ្យចំទៅគ្រូដែលមានគុណភាពល្អខ្វះអាហារូបករណ៍បញ្ជូនមកប្រទេសក្រៅនឹងឲ្យបានច្រើនការសិក្សាអប់រំនៅក្នុងប្រទេសខ្មែរយើងនឹងមានលក្ខណៈរថិរថៈដែលពុំអាចទទួលស្គាល់បានថាជាការសិក្សាអប់រំដែលមានលក្ខណៈជួយស្ដារប្រទេសជាតិនិងជួយបណ្ដុះបណ្ដាលធនធានមនុស្សយើងឲ្យคล้ายទៅជាអនាគតនៃប្រជាពលរដ្ឋដែលមានការចេះដឹងល្អត្រឹមត្រូវដូចគេនៅឯនោះទេកម្រិតការសិក្សានៅក្នុងប្រទេសខ្មែរយើងក៏វាគ្មានប្រព័ន្ធទទួលខុសត្រូវច្បាស់លាស់ដែលថារៀនចប់ទៅហើយមានការងារធ្វើទៅតាមឯកទេសរបស់ខ្លួននោះក៏អត់ដែរវាមានជានិមិត្តសញ្ញា 2-3 កន្លែងដែលគេធ្វើឲ្យឃើញធ្វើឲ្យមានប៉ុន្តែពុំមែនជាលក្ខណៈបែបបទជាទូទៅសម្គាល់ឲ្យឃើញនៅក្នុងប្រទេសខ្មែរជានិច្ចនិរន្តរ៍នោះទេចំណុចទី6ស្ដីអំពីជីវភាពរាស្ត្រជីវភាពប្រជាពលរដ្ឋខ្មែរយើង 80% សុទ្ធតែជាអ្នកក្រីក្រសុទ្ធតែជាកសិករសុទ្ធតែជាអ្នករកត្រីហើយអ្នកខ្លះទៀតទៅសុទ្ធតែជាអ្នកបម្រើសេចក្តីត្រូវការនៃទេសចរជីវភាពប្រជាពលរដ្ឋយើងដែលធ្លាក់ក្រីក្រមកពីហ៊ុនសែនលក់ដីខ្មែរយើងទៅឲ្យយួនទៅឲ្យចិនទៅឲ្យបរទេសផ្សេងនឹងច្រើនអស់រលីងពេកដូច្នេះហើយខ្មែរយើងខ្វះដីខ្វះស្រែខ្វះចម្ការមកធ្វើផលិតផលហើយនៅក្នុងទន្លេសាបខ្មែរយើងដែលជាជង្រុកត្រីរបស់ខ្មែរយើងក៏คล้ายទៅជាទីបន្ទោបង់លមុខនោមរបស់យួនទៅពេញទៅហើយគេធ្វើការចាប់ត្រីនឹងគ្មានច្បាប់គ្មានទម្លាប់ត្រួតត្រាអីធ្វើឲ្យកូនត្រីនឹងមិនអាច
ធំធាត់ឡើងកើតថែមទៀតធ្វើឲ្យពងត្រីនឹងត្រូវវិនិច្ឆ័យអន្តរាយហិនហោចមិនអាចផលិតផលនៅក្នុងទឹកនឹងបានថែមទៀតមានអាលូបិទបើកទឹកនឹងទៀតដែលសម្រាប់ត្រីផ្សោតសម្រាប់ត្រីកម្រផ្សេងៗកពើផ្សេងៗនៅក្នុងទឹកនឹងធ្វើឲ្យវិនិច្ឆ័យអន្តរាយតិចទីអស់ដូច្នេះជីវភាពប្រជាពលរដ្ឋក៏ត្រូវធ្លាក់ចុះអន់ថយទៅតាមនឹងដែររឿងច្បាប់ជួញដូរមនុស្សនៅក្នុងប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃកំពុងតែក្តៅកគុកគឺថាវាមានក្រុមហ៊ុនមនុស្សខូចដែលជួញដូរស្ត្រីភេទយកទៅធ្វើស្រីពេស្យាចាប់កុមារយកទៅលក់ឲ្យតកែធំដើម្បីរំលោភខ្លួនតាមរបស់គ្នាជាដើមហើយមានឪពុកម្ដាយខ្លះទៀតនឹងយកកូនយកកុមារនឹងទៅលក់ដោយសារមានអ្នកមានអំណាចនៅពីក្រោយការពារអំពើអក្រិតកម្មទាំងអស់នេះដូច្នេះហើយនៅក្នុងប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃវាពោពេញទៅដោយបរិយាកាសដ៏អ៊ូអាប់ហើយជាបរិយាកាសមួយដែលគួរឲ្យព្រួយបារម្ភជាទីបំផុតខ្ញុំសង្ឃឹមថានៅក្នុងពេលអនាគតដ៏ខ្លីៗនេះប្រជាពលរដ្ឋខ្មែរយើងនឹងភ្ញាក់ខ្លួនហើយដឹងខ្លួនធ្វើការក្រោកឡើងដើម្បីទាមទារយកសិទ្ធិក្នុងការការពារប្រទេសជាតិរបស់ខ្លួនមកដាក់នៅក្នុងកណ្ដាប់ដៃខ្លួនផ្ទាល់យើងបានដឹងហើយថានៅក្នុងឆ្នាំ2018ខាងមុខនេះនឹងមានការបោះឆ្នោតបើសិនជាយើងអាចធ្វើការបោះឆ្នោតដោយសុចរិតនិងយុត្តិធម៌ហើយលទ្ធផលនឹងបានមកលើកណ្ដាប់ដៃខ្មែរយើងបានទទួលសិទ្ធិក្នុងការចាត់ចែងវាសនាប្រទេសជាតិហើយលើកយកអំណាចនៃរដ្ឋាភិបាលផ្ដាច់ការនិយមនឹងមកដាក់នៅក្នុងកណ្ដាប់ដៃរបស់យើងវិញកុំឲ្យជនក្បត់ជាតិនឹងបន្តអំណាចតទៅទៀតបានអានឹងយើងអាចមានសង្ឃឹមថាយើងនឹងរួបរวมគ្នាបានហើយប្រើសិទ្ធិនិងប្រើសមត្ថភាពរបស់យើងរៀងៗខ្លួនធ្វើការកសាងប្រទេសរបស់យើងនឹងសារឡើងវិញដោយជាសម្ដីរបស់កុមារ Anne Frank គាត់បាននិយាយតាំងពីខាងដើមមកគឺថាប្រជាពលរដ្ឋទាំងអស់គ្នាគ្រប់ទិសទីគ្រប់ប្រភេទទាំងអស់គ្នាត្រូវតែចូលរួមចំណែកទទួលខុសត្រូវក្នុងការអនុញ្ញាតឲ្យកើតសង្គ្រាមបំផ្លាញប្រទេសជាតិរបស់យើងមិនអាចបន្ទោសបានទៅពួកអ្នកនយោបាយនិងពួកមូលធននិយមទេព្រោះប្រជាពលរដ្ឋមានការទទួលខុសត្រូវណាស់នៅក្នុងការការពារប្រទេសជាតិនិងការកសាងប្រទេសរបស់ខ្លួនចាវិទ្យុសិមនសូមថ្លែងអំណរគុណជ្រាលជ្រៅចំពោះលោកបណ្ឌិតគុជចាន់លីអ្នកវិភាគឯករាជ្យប្រចាំតំបន់រដ្ឋធានី Washington DC នៃសហរដ្ឋអាមេរិកដែលលោកបានធ្វើបទវិភាគក្បោះក្បាយទាក់ទិនទៅនឹងបញ្ហាការរំលោភសិទ្ធិមនុស្សហើយនឹងកាតព្វកិច្ចរបស់ប្រជាពលរដ្ឋខ្មែរជាទូទៅដើម្បីឆ្លើយតបទៅនឹងបញ្ហាវិបត្តិសង្គមនៅកម្ពុជាបច្ចុប្បន្នចាសូមអរគុណច្រើនលោកសូមអរគុណអ្នកស្រីមន្ទុំហើយក៏សូមអរគុណចំពោះអស់លោកលោកស្រីនិងមិត្តទាំងអស់ជាអ្នកស្ដាប់វិទ្យុ CMN ចាសូមជម្រាបលា
នាង